ឡូជំរាបសួរបាទថ្ងៃនេះកូនគេរៀបចំគេណាគេសប្បាយចិត្តគេណានាំទៅស៊ីវលមកពីមិត្តភក្តិយាណាហ្នឹងគេបវល់ទៅមួយម៉ាក់ប៉ាគេខាងនោះដែរអញ្ចឹងទៅក៏នាំកូនទៅលេងណាទៅយ៉ាងណាគេចង់ទៅជួបពូម៉ាក់គេទៅជួបនៅកន្លែង theme park ដើរលេងនៅអីហ្នឹងអាណិតកូនក៏នាំទៅហើយឥឡូវយើងមកដល់ហើយ parking ហើយមកគុណបុយគុណបុយដឹកដៃប៉ាផោះមិត្តភក្តិផោះកូនយ៉ាងណាណែអូបុយនេះឲ្យតែមួយប្រុសប្រុសអីតែនិយាយណៃនិយាយអីហ្នឹងអត់បានទេ គឺតាមសិតហ្មងចោលឪបាត់ហើយនិយាយលេងទេចោលឪអីកូនប្រុសប៉ាហើយតែឃើញចឹងបើតែបាត់ប៉ាទៅហ្នឹងរត់តាមប៉ារកប៉ារហូតហ្នឹងក្វៀងនៅចិត្តហ្នឹងហើយឥឡូវនេះយើងនាំកូនមកក្រឡើងមកអ្នកឃើញកន្លែងគេជិះកន្លែងអីដល់កហើយឥឡូវយើងចូលមកកន្លែង small aquarium គេនៅកន្លែង Sea World ហ្នឹងមានត្រីមាន stingray មាន stingray មើលពីក្រោមវិញបងប្អូនមុខនិយាយវាដូចមនុស្សមានបេមាត់មានអីត្រឹមត្រូវផងគេនេះខ្ញុំធ្លាប់មកមើលនេះដល់ពេលមើលគៀកវាចង់ខ្លាចដែរហើយឥឡូវនេះហ្នឹងមានអីគេដូច small aquarium នៅក្នុងហ្នឹងមានត្រីមានអីតិចតួចមកក្មេងៗចូលចិត្តមើល stingray មើលអីដាក់ហែលចុះហែលអើងពេញហ្នឹងមកនេះវិញអានេះស្អីអានេះសេះសមុទ្រសេះអីកូនខំមើលគឺសុបាយគេកូនប្រុសញាក់គូតញាក់អីផងណាកូនប្រុសនេះឲ្យតែបានមានគ្នាហើយដល់ឥឡូវនេះយើងមើលមើលអីហើយដើរចុះដើរឡើងហ្នឹងកូនបុយហ្នឹងក៏ហេវដែរមកពីចេញមកមានអីដាក់តែ cereal breakfast បន្តិចហ្នឹងហើយមកដល់នេះរៀងថ្ងៃហើយ eat មកផ្លែតហើយឥឡូវយើងដើរឡើងទៅមើលអាឡែងអីគេអានេះហៅភេសមុទ្រហ្នឹងណាមកនេះភេសមុទ្រហ្នឹងហើយមកមើលកូនបុយមកអង្គុយកៅអីមកអីមកគេ exciting គេឥឡូវមកចាំ show មើល show ហ្នឹងនេះភេសមុទ្រគេលោតចុះលោតឡើងទៅនងនៅថាមកលមុនមើល dolphin លោតតែលើកមកលើកនេះខ្ជិលមើល dolphin អីទៀតមកមើលភេសមុទ្រវិញអាពួកអាភេសមុទ្រនេះចេះដែរតាស្មានថាមានអីចេះដូចដល់ពួក dolphin ដែរពួកអ្នកគេបរៀនតែពួកអ្នកបរៀនហ្នឹងមកបរៀនបកែមកមើលធ្វើរំធ្វើអីណាបវលខ្លួនបវលអីយេតំណងច្រើនថាសត្វស្អីក៏បរៀនបានដែរណាមើលតំណងមកគេហើយបរៀនចុះបរៀនឡើងហ្នឹងបោះត្រីបោះអីឲ្យវាបន្តិចអីទៀតហ្នឹងតិចតិចហ្នឹងវាមកស៊ីត្រីមកអីដែរមកស្រែកចុះស្រែកឡើងអាសាន់នេះតំណងដែរតាហើយដល់ពេលឥឡូវនេះចប់ show គេផ្ទះដៃទៅអីកូនបុយហើយឥឡូវយើងចេញមកហើយរនដើមមកមើលកន្លែងនេះឃើញគេជីកឃើញអីនេះកន្លែងធ្វើដូចភ្នំតកកទៅមិនថានេះមិនមែនបងប្អូនសាសលាបពណ៌លាបអីទេកន្លែង penguin អីនេះកូនបុយឃើញគេមកប៉ះ penguin ប៉ះអីលេងឥឡូវកូនយ៉ាណាឡើងជីកបាត់ហើយនេះមើលនេះគេជីកមួយមិត្តភក្តិគេមួយហ្នឹងសរសើរកូនស្រីខ្ញុំហ្មងអើយកែជីកណាស់ចេះចេះអីតែបើកូនបុយអត់ហ៊ានទេឪក៏អត់ហ៊ានដែរឪសុំដកថយឪអត់ហ៊ានជីកទេឪបានមកជីកដែរនេះជាកូនឆេនទូចទូចជាកូនឆេនទូចទូចមកបុយចេះដូចយើងតំណងជាងហើយដូចអានេះអីហ្នឹងសាយ៉ាណាអ្នកជីកហើយមួយពុនមិត្តភក្តិគេប៉ាប៉ាហ៊ានជីកទេហើយមកមើលអាប្រេគេតិចតួចអីនេះកំបុយជក់ភ្នែកដែរឃើញពួកនេះឈប់ស្គប់ឲ្យកូនមើលតិចទៅពេលប៉ោះហ្នឹងចុះឡើងឥឡូវដើរមកអឺទៅមើលត្រីbaleine គេ orca អីគេហ្នឹងអាត្រី baleine សខ្មៅហ្នឹងហ៎ឥឡូវយើងតាមផ្លូវហ្នឹងឡើងទៅមើលសិនហើយមុនតាមផ្លូវមើលហ្នឹងឥឡូវកូនបុយសុំចូលមកទៅទិញមួយសិនអឺទិញមួយដូចដើម្បីទៅមើលហ៎កូននេះខ្លាចឪមានលុយជាមួយនេះតែមុនទៅមើលហ្នឹងសុំដាក់បាយមួយចានទៀតកូនប្រុសខ្ញុំហេវរហូតចុះដើរដើរចុះដើរឡើងហេវរហូតឲ្យតែដើរយើងច្រើនទេដល់ហេវឲ្យកូនប្រុសដើរចុះដើរឡើងដល់ឥឡូវចូលមកដល់កន្លែងមើលនេះហើយ orca ឲ្យគេអឺត្រី baleine សខ្មៅហ្នឹងមួយយ៉ាងណាគេ excited គេមើលអានេះក៏លើកទី1ដែរមកមើលត្រី baleine លើកមុនមកយូរហើយតែអត់សូវបានមើលត្រី baleine នេះធំហើយចេះចេះដែរហ្នឹងធ្លាប់ឃើញមើល dolphin អីចេះពួកត្រី baleine នេះធំហើយចេះដូចផ្ទះមើលព្រោះទឹកព្រោះអីណាដូចផ្ទះអញ្ចឹងតែធំមើលដល់ពេលឃើញចិត្តមែននឹងធំមែនបងប្អូនអើយហើយបន្ទាប់មកឥឡូវ រៀងល្ងាចតិចហើយយើងក៏ចេញមកវិញចេញមកវិញតែចេញមកផ្ទះណាពេលកូនប្រុយហេវទៀតហើយមួយកូនយ៉ាងណាឥឡូវចូលមកអេឆ្មាតបន្តិចទៅចឹងចូលមកដល់ណាបងប្អូនអើយមនុស្សជាងបុណ្យនំទូកទៀតនៅក្នុងនេះអីឆ្មាតថ្មីនៅ Orlando គ្រាន់ចូលមកហ្នឹងគ្រាន់ចាំទិញម្ហូបទិញអីហ្នឹងមកយូរយ៉ាងដែរនេះកូនយ៉ាណាមួយកូនបយហ្នឹងមួយចានដែរញ៉ាំញ៉ាំអីហើយហ្នឹងឃើញមានកុងហ្វូធីតំណងដែរចាំកាលណាមួយកូនកូនដាក់ម្នាក់មួយហើយដើរមើលលេងក្នុង store គេទិញមើលហើយបើផ្លែឈើវិញបងប្អូនហើយអើយស្អីក៏មានដែរផ្លែឈើសាវម៉ាវតបែកមានអាឡឹកមកខុតត្រឡប់អីអូបបោក៏តាំងពីក្រូចខ្លងក្រូចអីរបស់យើងនេះបបោហ្មងនៅអេឆ្មាននេះហើយបន្តមកនេះយើងមកមើលអាឡៃ seafood វិញមាន king crab, snow crab អីអា shrimp គេធំធំអីត្រីវិញស្រស់ស្រស់ដូចនៅអេឆ្មានចឹងនោះដែរហ្នឹងគេសេមានត្រីចាបត្រីអីហ្នឹងសាគុណប្រុសចូលចិត្តហើយមើលអីហើយឆ្អែតដើរសក់ពោះតិចហើយឥឡូវចាប់ផ្ដើមហើយរៀបដើរចេញមកហើយទៅផ្ទះវិញ say goodbye ទៅ friend ទៅអីហើយ say good night. Okay, bye bye. ជម្រាបលា។